ជំរាបសួរលោកគ្រូអ្នកគ្រូសួស្តីអ្នកទាំងអស់គ្នាវីដេអូនេះដែរខ្ញុំសូមចែករំលែកតាក់ទងជាមួយនឹងរបៀបនៃការធ្វើ slide នៅក្នុងទូរស័ព្ទដៃអញ្ចឹងគឺយើងត្រូវ download កម្មវិធី slide ឬក៏ Google slide ដែលមានរូបតំណាងបែបនេះឥឡូវឧទាហរណ៍ថាខ្ញុំ down រួចហើយអញ្ចឹងខ្ញុំអាចធ្វើកិច្ចការធ្វើជា slide នៅក្នុងនេះបានអញ្ចឹងខ្ញុំអាចចុចលើខ្ញុំចុចលើកម្មវិធី slide ហ្នឹងបន្ទាប់ពីចុចលើកម្មវិធីហើយគឺយើងត្រូវចុចលើសញ្ញាបូកខាងក្រោមនេះដើម្បីបង្កើតជា slide ថ្មីមួយអញ្ចឹងខ្ញុំចុចលើសញ្ញាបូកនេះនៅពេលដែលខ្ញុំចុចហើយគឺវានឹងបង្ហាញបែបនេះអញ្ចឹងយើងចុចលើរូបខ្មៅដៃខាងក្រោមនេះអញ្ចឹងយើងទទួលបានស្លឹកកិច្ចការ slide មួយហើយប្រសិនបើយើងអត់ពេញចិត្តនៅផ្ទាំង slide ហ្នឹងយើងចង់បដូរយើងចង់ design slide ហ្នឹងឲ្យស្អាតអញ្ចឹងយើងអាចចុចលើសញ្ញាពងត្រី3នៅខាងស្ដាំនៅកន្លែងភាគរយថ្មក្បែរភាគរយថ្មហ្នឹងបន្ទាប់មកគឺចុច change theme នេះទី2រាប់ពីលើចុះក្រោមគឺទី2អញ្ចឹងនៅពេលដែលខ្ញុំចុចឲ្យគឺមានច្រើនអញ្ចឹងឆ្លាញ់ប្រភេទបែបណាគឺអាចរើសកន្លែងប្រភេទបែបហ្នឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំជ្រើសរើសយកផ្ទាំងនេះខ្ញុំចុចលើវាមួយនៅពេលដែលខ្ញុំចុចលើវាគឺយើងនឹងទទួលបានផ្ទាំង slide ដែលមានលក្ខណៈបែបនេះឥឡូវខ្ញុំបានកំណត់រួចហើយខ្ញុំចង់សរសេរអក្សរចូលដើម្បីសរសេរអក្សរចូលគឺចុចលើកន្លែងប្រអប់នេះ2ដងឲ្យញាប់មកនឹងចេញក្តារចុចអញ្ចឹងខ្ញុំអាចសរសេរឧទាហរណ៍ថាខ្ញុំដាក់ថាឆ្នាំតែន12អញ្ចឹងបន្ទាប់ពីសរសេរហើយចុច text នៅជាប់មានប្រអប់ខាងក្រោមមួយអញ្ចឹងដើម្បីលុបគ្រាន់តែចុចលើប្រអប់នឹងមួយទៅហើយនឹងឃើញមានពាក្យ delete អញ្ចឹងយើងចុច delete ទៅគឺអាចលុបប្រអប់នឹងចេញបាននេះហើយបើសិនបើយើងចង់កែអីផ្សេងយើងអាចចុចលើអក្សរហ្នឹងចេញប្រអប់4ជ្រុងបែបហ្នឹងអញ្ចឹងនៅត្របាកខាងក្រោមគឺមានច្រើនប្រភេទឧទាហរណ៍ថាខ្ញុំចង់ពង្រីកទំហំអញ្ចឹងខ្ញុំចុចលើនេះអញ្ចឹងយើងអាចកំណត់ទំហំបានយើងចង់បានទំហំប្រមាណឧទាហរណ៍ថានេះខ្ញុំចុចឡើងអញ្ចឹងទំហំអក្សរវាកាន់តែរីកទៅបន្តពីកន្លែងហ្នឹងគឺមានអក្សរ B នេះគឺមានន័យថាដាក់អក្សរឲ្យរាងដិតបន្តិចហើយដល់ពេលអក្សរ I គឺយើងដាក់អក្សរឲ្យត្រេតហើយអក្សរ U មានបន្ទាត់នេះគឺដាក់បន្ទាត់ពីក្រោមហើយកន្លែងអក្សរ A នេះគឺជាកន្លែងដាក់ពណ៌អញ្ចឹងបើសិនបើចង់ដាក់ពណ៌ចុចកន្លែងអក្សរ A ហ្នឹងហើយយើងអាចជ្រើសរើសពណ៌ដែលយើងចង់បានក្បែរ A គឺកន្លែង highlightអញ្ចឹងបើសិនបើយើងចង់ដាក់ highlight ពណ៌ក៏យើងអាចកំណត់បានដែរឧទាហរណ៍ថាខ្ញុំដាក់ highlight បៃតងអញ្ចឹងខ្ញុំចុចបៃតងដាក់ខៀវខ្ញុំចុចខៀវនេះហើយដល់កន្លែងនេះគឺកន្លែងតម្រឹមកណ្ដាលហើយតម្រឹមឆ្វេងឬក៏តម្រឹមស្ដាំវាមានរូបតំណាងបង្ហាញអ្នកទាំងអស់គ្នាឥឡូវឧទាហរណ៍ថាខ្ញុំអត់ធ្វើអីទេខ្ញុំចង់បង្កើតស្លឹក slide បន្តអញ្ចឹងដើម្បីបង្កើតគឺចុចលើសញ្ញាបូកនៅខាងឆ្វេងដៃនេះមានសញ្ញាបូក slide បន្ថែមហើយយើងអាចជ្រើសរើសផ្ទាំង slide ណាដែលយើងចង់ដាក់យើងពេញចិត្តយើងអាចជ្រើសរើសយកវាឧទាហរណ៍ថាខ្ញុំជ្រើសរើសយកផ្ទាំងនេះឥឡូវបានហើយដើម្បីសរសេរគឺយើងចុចលើកន្លែងប្រអប់នឹងពីរដងឲ្យញាប់ហើយបន្ទាប់មកនឹងលោតក្តារចុចអញ្ចឹងឧទាហរណ៍ថាខ្ញុំសរសេរដាក់ថា1ឆ្នាំជូតត្រូវនឹងសត្វកណ្ដុរឧទាហរណ៍អញ្ចឹងនៅពេលដែលសរសេរហើយគឺចុច touch ខាងឆ្វេងដៃខាងលើអញ្ចឹងតើកាលណាឃើញប្រអប់ QQ4 ជ្រុងហ្នឹងក៏យើងអាចរំកិលមកខាងឆ្វេងឬក៏និយាយទៅយើងអាចរំកិលទៅខាងណាក៏បានដែរឧទាហរណ៍ថាខ្ញុំរំកិលមកខាងឆ្វេងក៏បានខាងស្ដាំក៏បានឬក៏ចង់បង្រីកក៏បានដែរឥឡូវខ្ញុំរំកិលមកខាងឆ្វេងហើយចូលដល់កន្លែងដាក់រូបភាពគឺយើងចុចលើសញ្ញាបូកខាងលើដើម្បីយើងដាក់រូបភាពអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ដាក់រូបភាពមួយអញ្ចឹងខ្ញុំចុចលើសញ្ញាបូកនេះ
បន្ទាប់ពីចុចសញ្ញាបូកហើយនឹងឃើញផ្ទាំងខាងក្រោមអញ្ចឹងយើងអាចជ្រើសរើសយកកន្លែង image ឬក៏រូបតំណាងភ្នំពីរអញ្ចឹងយើងអាចចុចលើហ្នឹងទៅហើយយើងអាចបន្ទាប់ពីយើងចុចហើយគឺចេញផ្ទាំងនេះអញ្ចឹងកន្លែង from photo នេះគឺជារូបភាពដែលយើងបានថតហើយនៅក្នុងទូរស័ព្ទយើងហើយដល់ពេលខាងក្រោមគឺសម្រាប់ថតភ្លាមតែខ្ញុំមានរូបក្នុងទូរស័ព្ទហើយអញ្ចឹងខ្ញុំអាចជ្រើសរើសយកខាងលើនៅពេលដែលខ្ញុំចុចលើខាងលើហើយគឺដល់ផ្ទាំងនេះអញ្ចឹងយើងអាចជ្រើសរើសរូបភាពណាដែលយើងចង់ដាក់ក្នុង slide ឧទាហរណ៍ថាខ្ញុំចុចយករូបនេះមួយអញ្ចឹងខ្ញុំគ្រាន់តែចុចលើរូបហ្នឹងទៅវានឹងលោតរូបភាពហ្នឹងចូលទៅក្នុង slide តែម្ដងនេះឥឡូវគឺបានហើយយើងអាចពង្រួមឬក៏ពង្រីកអីតាមហ្នឹងយើងអាចចុចកន្លែងចំណុច QQ ហ្នឹងដើម្បីទាញបានចឹងអាចពង្រួមឬក៏ពង្រីកបានឥឡូវខ្ញុំចង់បាន slide បន្តទៀតចឹងខ្ញុំចុចលើសញ្ញាបូក slide ខាងក្រោមនេះនៅក្នុងពេលនេះគឺនៅខាងឆ្វេងដៃដោយសារតែខ្ញុំផ្ដេកទូរស័ព្ទបើសិនបើយើងបញ្ឈរគឺវានៅខាងក្រោមអញ្ចឹងខ្ញុំចុចហើយនឹងចេញផ្ទាំងនេះអញ្ចឹងយើងអាចជ្រើសរើសប្រភេទ slide ដែលយើងចង់ធ្វើបន្តទៀតឧទាហរណ៍ថាខ្ញុំជ្រើសរើសប្រភេទ slide នឹងតតែអញ្ចឹងខ្ញុំចុចលើ2ដងដើម្បីសរសេរអក្សរចូលខ្ញុំចុចលើវា2ដងអញ្ចឹងវាលោតក្តារចុចឲ្យអញ្ចឹងខ្ញុំអាចសរសេរបានហើយហើយចំពោះ slide គឺយើងអាចប្រើអក្សរតិចជួរបានហើយនៅក្នុង slide គឺយើងកុំប្រើអក្សរច្រើនជួរពេកដោយសារតែកាលណាយើងដាក់អក្សរច្រើនពេកអញ្ចឹងទំហំអក្សរនៅក្នុង slide ហ្នឹងវាអាចនឹងតូចតែកាលណាតូចគឺយើងនឹងពិបាកក្នុងការមើលដែរអញ្ចឹងឥឡូវខ្ញុំនេះគឺខ្ញុំដាក់តែប៉ុណ្្នឹងទេហើយខ្ញុំចង់ដាក់រូបភាពគឺចុចលើសញ្ញាបូកទៅតែហើយខ្ញុំទៅរក image នៅពេលដែលខ្ញុំចុចលើ image ទៅគឺមាន2ជម្រើសទៀតអញ្ចឹងខ្ញុំជ្រើសរើសយកខាងលើដោយសារខ្ញុំមានរូបភាពស្រាប់អញ្ចឹងខ្ញុំចុចបន្តយករូបភាពដែលខ្ញុំចង់ដាក់នេះឥឡូវមកដល់ហើយចំពោះចំណុច QQ ហ្នឹងយើងអាចពង្រួមឬក៏ពង្រីកឬក៏អាចទាញវាឲ្យបញ្ច្រាស់បែរមុខមកខាងនេះក៏បានដែរហើយយើងអាចរំកិលមកវិញមកឥឡូវចូលមកដល់ការ share វិញម្ដងអញ្ចឹងដើម្បី share ឲ្យនរណាម្នាក់ឬក៏ឲ្យគេផ្សេងគាត់អាចមើលឬក៏អាចកែបានគឺយើងចុចលើសញ្ញារូបមនុស្សខាងលើដែលមានសញ្ញាបូកអញ្ចឹងចុចលើរូបហ្នឹងនេះនៅពេលចុចហើយគឺយើងចុចលើកន្លែងរូបសញ្ញាសោខាងក្រោមនេះកន្លែង not share ហ្នឹងគឺយើងចុចលើរូបសោហ្នឹងតែម្ដងឥឡូវខ្ញុំចុចលើសោហ្នឹងនេះអញ្ចឹងយើងអាចចុចកន្លែង change នេះមួយទៀតដើម្បីកែសម្រួលត្រង់ចំណុចហ្នឹងអញ្ចឹងខ្ញុំចុចកន្លែង change ហើយបន្ទាប់មកគឺមានជម្រើសឲ្យយើងជ្រើសរើសច្រើនអញ្ចឹងកន្លែងហ្នឹងគឺអាស្រ័យលើយើងអ្នកកំណត់បើសិនបើយើងចង់ផ្ញើឲ្យគេបានត្រឹមតែមើលគឺយើងអាច thích កន្លែង viewer ហើយបើសិនបើយើងចង់ផ្ញើឲ្យគេអាចកែសម្រួលនៅ slide របស់យើងបានគឺយើងអាចចុច thích កន្លែង editor ដើម្បីផ្ញើឲ្យគេអាចកែបានអញ្ចឹងឧទាហរណ៍ខ្ញុំចង់ឲ្យគេកែខ្ញុំចុចកន្លែង editor មិញខ្ញុំគ្រាន់តែចុចលើវាទៅហើយរងចាំបន្តិចវានឹងអាប់ដេតនេះឥឡូវបានហើយអញ្ចឹងយើងចុចលើវាមួយទៀតកន្លែង change នឹងមួយទៀតដើម្បី copy link នេះចុច copy link មកបន្ទាប់ពី copy link ហើយយើងអាចយក link ហ្នឹងទៅ paste ចូលនៅតាម Telegram ឬក៏តាម Messenger ឬក៏មធ្យោបាយផ្សេងៗដែលយើងអាចផ្ញើទៅគាត់បានអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនា